សូមស្វាគមន៍មកកាន់ឆានែល9 Officer ថ្ងៃនេះដែរខ្ញុំបាទនឹងនិយាយអំពីពូសើមហើយនឹងពូសៀនភាគបន្តចង់ដឹងថាសាច់រឿងរបស់គាត់ទៅជាយ៉ាងណាអញ្ចឹងយើងទៅតាមដានស្ដាប់ជាមួយខ្ញុំទាំងអស់គ្នានៅខណៈពេលសំលេងក្របកំភ្លើងបាញ់គ្នាទៅវិញទៅមកនោះពូសើមហើយនឹងពូសៀនដោយហេតុតែគាត់បានដឹងថាក្រុមបពួករបស់ខ្មែរយើងគឺកំពុងតែបាញ់មកពីទិសខាងត្បូងចំណែកឯទិសខាងកើតវិញនោះបពួករបស់វៀតណាមកំពុងតែបាញ់មកជនជាតិខ្មែរយ៉ាងព្រៃផ្សៃស្របពេលនោះដែរពូសើមពូសៀនហើយនឹងបពួករបស់គាត់ទាំង4នាក់នោះក៏បានរុកព្រៃចូលទៅទិសខាងត្បូងគឺដើម្បីទៅជួយបពួកខ្មែរគ្នាឯងបាញ់តតាំងជាមួយនឹងវៀតណាមវិញនៅពេលដែលពួកគេរត់ចូលទៅដល់បាក់ពួកខ្មែរនោះហើយហើយជនជាតិខ្មែរដែលមានចំនួនប្រហែលជា10នាក់ជាងនោះម្នាក់ដោយសារតែងងឹតមើលមិនសូវឃើញផងដោយកំពុងតែបាញ់ទៅលើកងទ័ពវៀតណាមនោះក៏ស្រាប់តែពួកគេបានឃើញស្រមោលទាំង4នាក់ដើរមកពីទិសខាងលិចទៀតសោតស្រមោលដែលពួកគេបានឃើញទាំងនោះគឺជាស្រមោលរបស់ពូសើមពូសៀនហើយនិងបាក់ពួករបស់គាត់ដែលហេតុតែពួកគេឃើញស្រមោលទាំងនោះដើរមកពីទិសខាងលិចពួកគេប្រហែលជា5នាក់ក៏បាននាំគ្នាលើកំភ្លើងភ្ជង់តម្រង់បាញ់ទៅពូសើមហើយនឹងពូសៀនចំណែកឯប៉ុន្មាននាក់ទៀតគឺពួកគេកំពុងតែបាញ់តតាំងជាមួយនឹងវៀតណាមខាងកើតដោយកងទ័ពវៀតណាមពិតជាមានគ្នាច្រើនខ្លាំងមែនទែនបាញ់មកជនជាតិខ្មែរនៅក្នុងពេលដែលពួកគេបំរុងតម្រង់បាញ់ទៅពូសើមពូសៀននិងបពួករបស់គាត់មានម្នាក់បានបាញ់មួយគ្រាប់សំដៅទៅលើពូសើមហើយនឹងពូសៀនតែក៏សំណាងល្អដែលគ្មាននរណាម្នាក់ត្រូវគ្រាប់នោះអញ្ចឹងហើយក្រុមបពុពូសើមពូសៀនដោយសារតែឃើញហេតុការណ៍ដូច្នោះពូសើមគាត់ក៏បានស្រែកមកកាន់បពុខ្មែរទាំងនោះថាអ្នកទាំងអស់គ្នាដែលកំពុងតែបាញ់តតាំងជាមួយនឹងវៀតណាមខាងកើតនឹងគឺជាខ្មែរមែនទេក្រុមបពុខ្មែរយើងទាំងនោះនៅពេលដែលឮពូសើមសួរបែបនោះដោយសារតែពួកគេមិនសូវទុកចិត្តទៅលើបពុរបស់ពូសើមពូសៀនគេក៏បាននិយាយទៅកាន់ពូសើមពូសៀននោះវិញថាហើយចុះពួកឯងគឺជាក្រុមបពុមកពីណាបានមកដល់ទីនេះពួកយើងគឺជាក្រុមប៉ះពួកតែមួយនោះទេកុំភ័យបារម្ភអីជនជាតិខ្មែរទាំងអស់នោះនៅពេលដែលឮពូសើមហើយនឹងពូសៀននិយាយដូច្នោះពួកគេមិនសូវទុកចិត្តទៅលើក្រុមប៉ះពួករបស់ពូសើមពូសៀនក៏ឲ្យក្រុមប៉ះពួកពូសើមពូសៀនដើរសំដៅមករកពួកគេដោយពួកគេកំពុងតែភ្ជង់កំភ្លើងពីចម្ងាយនោះស្របពេលដែលគ្នា 4-5 នាក់នោះកំពុងតែភ្ជង់ទៅលើក្រុមប៉ះពួកពូសើមពូសៀនកងទ័ពវៀតណាមដែលនៅទិសខាងកើតគឺពួកគេកំពុងតែបាញ់សម្រុកមកជនជាតិខ្មែរកាន់តែគៀកទៅគៀកទៅនៅក្នុងពេលនោះដែរក្រុមបពុពូសើមពូសៀនដែលហេតុតែពួកគាត់ឃើញដូច្នោះក៏បាននាំគ្នាប្រញាប់ប្រញាល់ជួយមកតតាំងពួកគេនោះដែរទៅដោយពួកគេពេលនោះគឺមិនទាន់ជឿជាក់ទៅលើពូសើមពូសៀននោះដែរម្យ៉ាងពួកគេខ្លាចតែជនជាតិយួនទាំងនោះបន្លំខ្លួនដោយពួកគេចេះភាសាខ្មែរយ៉ាងច្បាស់ហើយធ្វើយុទ្ធសាស្ត្រដើម្បីតតាំងជាមួយនឹងពួកគេតែនៅពេលដែលឃើញក្រុមបពុពូសើមពូសៀនបាញ់តតាំងជាមួយនឹងវៀតណាមខាងកើតក៏ចាប់ផ្ដើមជឿជាក់ថាក្រុមបពុពូសើមពូសៀនពិតជាជនជាតិខ្មែរដូចគ្នាពិតមែនយួនវៀតកុងទាំងនោះសំអាងតែពួកវាមានគ្នាច្រើនពួកវាទាំងនោះក៏បានបាញ់សម្រុកចូលមកជិតទៅធ្វើឲ្យជនជាតិខ្មែរដែលកំពុងតែបាញ់តតាំងជាមួយនឹងពួកវាក៏ស្រាប់តែត្រូវគ្រាប់រងរបួសដល់តែ3នាក់អ្នកខ្លះត្រូវកងទ័ពវៀតណាមបាញ់ចំពោះអ្នកខ្លះទៀតបាញ់ចំស្មាហើយអ្នកខ្លះទៀតបាញ់ចំជើងធ្វើឲ្យម្នាក់ដែលគេបាញ់ចំពោះនោះគឺរងរបួសយ៉ាងធ្ងន់ធ្ងរពូសើមស្របពេលនោះដែរពួកគាត់ក៏បានប្រាប់ទៅពួកគេថាឲ្យបំបែកចែកគ្នាទៅជា 4-5 ក្រុមទៅទិសផ្សេងៗគ្នាបើមិនដូច្នោះនោះទេពួកយើងនឹងត្រូវចាញ់ប្រៀបកងទ័ពវៀតណាមទាំងអស់នោះហើយដោយសារតែពួកគេឮពូសើមហើយនឹងពូសៀននិយាយបែបនោះក៏បានធ្វើតាមការប្រាប់របស់ពូសើមហើយនឹងពូសៀននោះទៅដោយចែកគ្នាដល់តែ 4-5 ក្រុមមួយក្រុមមានគ្នារហូតទៅដល់3នាក់ដើរទៅទិសផ្សេងៗគ្នាអ្នកខ្លះដើរទៅទិសខាងជើងអ្នកខ្លះទៀតដើរទៅទិសខាងត្បូងចំណែកឯអ្នកខ្លះទៀតដើរទៅទិសខាងលិចដោយយុទ្ធសាស្ត្ររបស់ពូសើមហើយនឹងពូសៀនគឺមិនខុសពីមុននោះទេគឺពួកគាត់ធ្លាប់ប្រើយុទ្ធសាស្ត្រនេះកុំចាប់កងទ័ពវៀតណាមនៅឯភូមិជនជាតិដើមភាគតិចស្របនៅពេលនោះដែរក្រុមបកពួកខ្មែរទាំងនោះគឺពួកគេមិនទាន់បាញ់តតាំងជាមួយនឹងវៀតណាមទៅវិញនោះទេដោយសារតែពួកគេស្ងៀមស្ងាត់ដើម្បីចែកក្រុមទៅទិសផ្សេងៗគ្នានោះ
Mùi xin tốt rồi mốc còn tốt Việt Nam tiếng ớt nút cư bụ kê các bạn lưu xâm lý mạnh mọc bị tức kháng chân. Phở ơi bụ kê các bạn chẳng ngọt thả sẵn ngặt xâm lý tỏ tăng ra bọc chôn chít khám ai bàn mùi phlet. Có xa rạp tại bụ kê bạn lưu xin nô gọp bằng phương mạnh mọc bị tức kháng chân vinh. Bụ sớm đòi xa tại quốc mình tục chật khai tỏ tăng cho mùi nâng bụ kê mình chân nè. Có bạn lực đầy bà nóng chì mùi nâng khai trục bấy đầy chì bần tàu xài có. Rư có chai cách dọc một thơ bò đặc cam kê thả bàn mùi xin tốt. Đáu xa rào bê nút đòi xa tại quốc miên xạ dôn bình khuôn. Nơi khả nạp bê đại quốc cầm phung tại sốt bà lây kê thả nút cơ xa rạp tại quốc bàn bành chanh bần lưu giang rực thi âm nách bình khuôn bàn. Tiết sáu bần lưu rực thi âm nách nút cư chanh tại tam xạ dôn đại ở bục rà bọc quốc bàn xạ nổ anh. Hái ca sốt bò đặc cam kê thả nút cư quốc miên cô bòm nón ca pi pi krom cầm phương rà bọc khăn xa trâu. Đáu môn à cung phương ngô ngất đại quốc bàn xô tiếng ọc nút. Cứ vì bàn chui ai khuôn bà rà bọc quốc cư cắp mần mốt đốt mần chê. Anh chẳng hái đại phở ai quốc ai ca pi pi ca vi lúc rà bọc khăn xa trâu. Bần tỏ pi pu sớm sốt bò đặc cam kê thả nút đập bây ca pi khuôn nô rụt rô hói. Quốc cơ bạp ai pu xiên hai nâng bạc bụ rà bọc quốc nơi bàn tỏ tăng nơi gật lại nô hói. Trong này ai quát căn cầm phương rốt tới tư kháng cát đọc bây bởi dốt cho mùi nâng con tốt Việt Nam tình ổn nụ. Pù xuyên hai nâng khní khní bạc bụi pram nẹ tiệt nụ. Cả bán xâm rộng mạnh con tốt Việt Nam bị tư kháng tập bông tới tư kháng cát. Đại hai tài con tốt Việt Nam viết các bán lưu sâu cổ cầm phương bị chân phong hay bị tập bông phong. Con tốt Việt Nam tình ổn nụ cả bán đăng thác chỉ dụt tất xa ra bọc mày. Pù viết các bán đọc bài chỉ bị cổ đại tờ vần tái pù viết mình khní tràn. Mùi cổ rộ bán viết bật hai chỉ đọc pram tự đọc bà mùi nha. Bà xa rộp tiếng ốc khní khní rồi bỏ viết chiêng xam sập nịa. Nơi khả nạp bê đại phụ viết cầm phung tệ bánh to tăng cho mùi nâng khmai sọc sọc. Sơn đầu khổ rộp cầm phương rồi bỏ chôn chít khmai cầm bán bánh mộc bụi tức kháng lệch tiệt hói. Phụ sớm khả nạp bê đại quốc cầm phung tệ phụ nâng đam chớ nơi tức kháng cạn. Cầm bán bánh con tộp Việt Nam nơi cầm bài nút slap ốc bì tờ bầy nịa. Phở ôi con tộp Việt Nam tiếng ốc nút cư phụ vi Bộ viết các bạn nôm khí xâm rộng châu banh tờ lơ bù sơm tay mà đong. Nói con tộp Việt Nam tiếng nút cư bù kê bán bù nâng côn chơm xem xin khí nhiệt đôi bù sơm đây. Xâm rộng châu banh tơ mà đong mần tích mà đong mần tích. Cổng phần phương đại bàn bởi dụt tỏ tăng nút cư lưu bầm bương bông bình bây. Hái cổng bạc bụ khmai dưỡng đại banh mọc bị tư khẳng lấy cổ bán xâm rộng châu mọc mần tích mà đong tờ lơ con tộp Việt Nam. Trong nay ai b Đói xa tại con tộp Việt Nam cư bụ kê miên khí tràn. Anh chẳng hái đại phơ ai bị bắt nâng to tăng cho mùi nâng bụ kê. Sở rộp nợ bê nút bụ xiên cơ bàn bánh con tộp Việt Nam mau bị tự kháng tập bốn. Hái cơ bàn trời con tộp Việt Nam mà nế dàng thôn thô. Khả nạp bê đại bụ sớm gồm phung tệ bánh to tăng cho mùi nâng con tộp Việt Nam đại nơi cơ bài nút. Nơi bê đại quân gồm phung tệ bánh sốc sốc có sở rạp tại quốc bàn ốc rộp vòng lần. Còn tộp Việt Nam tiếng nút đòi xa tại phụ kê lên lưu sân nô cổ cầm phương bánh rộng bằng phụ sớm. Còn tộp Việt Nam tiếng ổn nút cầm bán bà nhá xâm rộng cho tộp bánh phụ sớm. Sở rộp bê còn tộp Việt Nam cho xâm rộng tộp bánh phụ sớm dàng lươn nút. Còn sở rộp tại phụ kê bán khơi thác phụ sớm cầm phung tay ăn quy nơi cao nam chơ nút. Nơi khả nạp bê đại phụ kê khơi nơi chân nút cầm bán lơ cầm phương chung tờ lơ cầm bà phụ sớm. Đòi phụ vi khăn chiêng buôn Mình trông tại bà nốt bù viết các bạn là gì phía xa Việt Nam bài lắm hạ bày đề chỉ bù viết mới nghe từ lâu bù sớm. Trong này ai bù sớm vĩnh cứ quát mình bùi bà rõm nâng phê khai bù kê nổi tế. Sở bê con tộp Việt Nam còn phung tại chung cầm lưng từ lâu các bạn bù sớm. Mình dù bùn mán bà hai chi mùi nè tì bì nè tì kai mốc con tộp Việt Nam nút cậu bánh bánh từ lâu các bạn bù sớm nổi tư. Hỏi miền rương đại trầm lại nụ cư nở bê này con tộp Việt Nam mà nè nút bánh từ lâu bù sớm. Có xa rạp tái bụ sớm có mình miễn xin nằm một nâng rộng rộng bụ bì cổ rộp nụ tế. Phở ơi bụ vi mình ổ chật mà giang có phê khai tờ lơ bụ sớm phóng. Có bán mạnh tờ lơ khuôn bụ sớm mùi cổ rộp hay nâng cơ bao mùi cổ rộp tiên. Nơi bê nút tờ bụ vi bán đăng cho bạc thả bụ sớm cứ quát mạnh mình một nụ tế. Bụ vi tiếng pram pra mùi nẹ nút có bán nôm khuyên lơ cầm phương bòm rộng riêng mạnh tờ lơ bụ sớm. Hói có xa rạp tái miễn rương đo châm lạch áp hị nê hà nụ cư. Nơi khả nạp bê đại bụ kê kê cây tiếng ốc nếp mạnh tờ lơ bụ sớm. Rương đại trầm lại chiêng nụ từ tiện nụ cư, có xa rạp tại cổ rộp cầm phương nụ bánh mần chanh nụ tế. Còn tộp Việt Nam tiếng ổn nụ có chắp đào nôm khá nếp hay khai tờ lơ bù sớm. Tại đòi xa tại phụ quý cư chi mần nụ bầy pháy. Đăng thạp bánh mần mốt hai mần chanh cổ rộp. Có bán nôm khá nếp lơ cầm phương bòm rong vi tờ lơ cầm bà bù sớm áo xa lạp nơi tì nụ tài mà đong. Đại hai tại bù sớm quát có chi mần nụ khăn bù kè vay tọp đáy.
ៅពេលដែលវៀតណាមទាំងនោះបំរុងនឹងវាយទៅលើខ្លួនគាត់គាត់ក៏បានវាយកងទ័ពវៀតណាមម្នាក់ឲ្យសន្លប់ហើយក៏បានដកហូតកំភ្លើងនោះយកមកបាញ់តតាំងជាមួយនឹងពួកគេវិញក្រុមបកពួកកងទ័ពវៀតណាមទាំងអស់នោះនៅពេលដែលពួកគេឃើញដូច្នោះក៏បាននាំគ្នាភ័យស្លន់ស្លោខ្លាចពូសើមខ្លាំងមែនទែនហើយនៅពេលនោះដោយសារតែពួកគេខ្លាចពូសើមខ្លាំងពេកខ្លះក៏បានរត់ទៅខាងត្បូងចំណែកឯខ្លះទៀតក៏បានរត់ទៅខាងកើតវិញនៅខណៈពេលដែលពួកគេបាញ់ទៅលើពូសើមបណ្ដារត់គេចចូលក្នុងព្រៃបណ្ដាពូសើមគាត់ក៏បានបាញ់ទៅលើកងទ័ពវៀតណាមទាំងនោះស្លាប់អស់2នាក់ចំណែកឯ2នាក់ដែលកំពុងតែរត់ទៅទិសខាងត្បូងវិញត្រូវបានបាក់ពួកពូសៀនបាញ់សម្ដៅមករកតតាំងជាមួយនឹងពួកគេទាំង2នាក់នោះធ្វើឲ្យពួកគេទាំងនោះក៏បានជ្រួលច្រាលជ្រួលច្រាលមិនដឹងជារត់ទៅណាដែលហេតុតែពួកគេទល់ច្រកក៏បានសម្រុបបាញ់តតាំងជាមួយនឹងពូសើមហើយនឹងពូសៀននោះទៅតាមក៏ពិតទៅពូសើមគឺគាត់បានរត់ទៅទិសខាងកើតដើម្បីបាញ់តតាំងជាមួយនឹងកងទ័ពវៀតណាមដែលកំពុងតែរត់ទៅខាងកើតនោះដែលហេតុតែគាត់ខ្ជិលដេញកងទ័ពវៀតណាមដែលកំពុងតែរត់ទៅទិសខាងត្បូងពេលព្រោះគាត់សំអាងថាពួកគេនឹងទល់ច្រកទៅលើពូសៀនដែលនៅទិសខាងត្បូងនោះអញ្ចឹងហើយនៅពេលដែលកងទ័ពវៀតណាមបែកក្រុមគ្នានៅសល់ម្នាក់ពីរនាក់គឺវាប្រកាសជាងាយស្រួលណាស់ក្នុងការបាញ់តតាំងជាមួយនឹងពួកគេដូច្នេះហើយដែលធ្វើឲ្យបាក់ពួកខ្មែរយើងគឺមានប្រៀបទៅលើកងទ័ពពួកគេវិញធ្វើឲ្យពួកគេនៅពេលនោះក៏ចាប់ផ្ដើមដកថយបន្តិចម្ដងបន្តិចម្ដងទៅវិញហើយបាក់ពួកខ្មែរនៅខាងជើង 2-3 នាក់នោះដោយសារតែមានគ្នាតិចចំណែកឯកងទ័ពបាក់ពួកវៀតណាមពួកគេមានគ្នាច្រើនក្រុមបាក់ពួកខ្មែរយើងទាំង 2-3 នាក់នោះដោយសារតែបានដឹងថាពួកគេមិនអាចប្រយុទ្ធតតាំងជាមួយនឹងកងទ័ពវៀតណាមដែលមានគ្នាច្រើនដូច្នោះក៏បានរុករៀនប្រៃរត់ទៅទិសខាងលិចដើម្បីទៅប្រំគ្នាជាមួយនឹងបាក់ពួកខ្មែរគ្នាយើងបន្ទាប់មកបាក់ពួកខ្មែរយើងដែលមានមនុស្សច្រើនគួសមដែរមានប្រហែលជាង10នាក់នោះពួកគេក៏បាននាំគ្នាសម្រុកចូលបាញ់ទៅលើកងទ័ពវៀតណាមដែលនៅទិសខាងកើតនោះដោយពូសើមក៏នៅគៀកជិតនឹងកងទ័ពវៀតណាមទាំងអស់នោះផងហើយគាត់ក៏បានបាញ់រះសម្ដៅទៅលើកងទ័ពវៀតណាមទាំងនោះមួយសន្ទុះក្រោយមកពូសៀនហើយនឹងបាក់ពួករបស់គាត់ក៏បានបាញ់កងទ័ពវៀតណាមដែលរត់ទៅទិសខាងត្បូងនោះត្រូវជាច្រើនគ្រាប់ដែលធ្វើឲ្យពួកគេស្លាប់នៅទីនោះភ្លាមៗតែម្ដងស្របនៅពេលនោះដែរបាក់ពួករបស់ខ្មែរយើងក៏កាន់តែសម្រុកគៀកចូលទៅចូលទៅចំណែកឯកងទ័ពរបស់វៀតណាមទាំងអស់នោះគឺពួកគេបានដកថយដោយបាក់ពួករបស់ពួកគេគឺនៅគ្នាជាងប្រហែលជា20នាក់ព្រមទាំងកងទ័ពដែលរងរបួសយ៉ាងធ្ងន់ធ្ងរផងដែរចំណែកឯបាក់ពួកខ្មែរគ្នាយើងវិញគឺមានចំនួន13នាក់ក្នុងនោះក៏មានអ្នករងរបួសធ្ងន់ធ្ងរ2នាក់ដោយសារតែត្រូវគ្រាប់របស់កងទ័ពវៀតណាមមិនត្រឹមតែប៉ុណ្ណោះជនជាតិខ្មែររបស់យើងក៏មានអ្នកស្លាប់ម្នាក់ផងដែរតែចំណែកឯកងទ័ពវៀតណាមវិញគឺពួកគេស្លាប់រហូតទៅដល់ជាង10នាក់ឯណោះតាមការពិតទៅប្រសិនបើពួកគេមិនមានបាក់ពួកពូសើមពូសៀនមកជួយនោះទេប្រហែលជាបាក់ពួកខ្មែរយើងត្រូវស្លាប់ហើយនឹងរងរបួសជាច្រើននាក់ពីព្រោះដោយសារតែយុទ្ធសាស្ត្ររបស់ពូសើមហើយនឹងពូសៀននេះហើយដោយបានបែកចែកក្រុមទៅទិសផ្សេងៗគ្នាអញ្ចឹងហើយដែលធ្វើឲ្យកងទ័ពវៀតណាមទាំងអស់នោះគឺពិបាកនឹងទប់ទល់ជាមួយនឹងជនជាតិខ្មែរត្រោបពេលដែលកងទ័ពវៀតណាមទាំងអស់នោះដកថយទៅទិសខាងកើតនៅចន្លោះនោះដែរគឺវាម៉ោង2ម៉ោង3ពីកណ្ដាលអាធ្រាត្រជិតព្រឹកទៅហើយនៅសុកសុកក៏ស្រាប់តែពួកគេបានឮស្នូសំឡេងយន្តហោះកំពុងតែហោះមកពីទិសខាងត្បូងដោយយន្តហោះដែលទម្លាក់ក្របបែកនោះដោយសារតែវាបានឮស្នូគ្រាប់កំភ្លើងបាញ់នៅក្បែរក្បែរនោះអញ្ចឹងហើយដែលធ្វើឲ្យយន្តហោះទម្លាក់ក្របនោះក៏បានហោះសំដៅទៅរកកន្លែងស្នូគ្រាប់កំភ្លើងនោះទៅស្របនៅពេលនោះដែរពូសើមហើយនឹងពូសៀនដែលសារតែលឺស្នូយន្តហោះកំពុងតែហោះសំដៅទៅរកពួកគេក៏បានស្រែកប្រាប់ទៅជនជាតិខ្មែរគ្នាយើងថាឈប់បាញ់ទៅបើមិនដូច្នោះនោះទេយន្តហោះដែលដើរទម្លាក់ក្របនោះនឹងទម្លាក់ក្របលើពួកយើងហើយនៅពេលដែលឮសំឡេងរបស់ពូសើមហានប្រាំពួកគេបែបនោះហើយពួកគេក៏បានស្ដាប់តាមពូសើមហើយនឹងពូសៀនមិនត្រឹមតែប៉ុណ្ណោះពូសើមពូសៀនក៏បានប្រាប់ឲ្យពួកគេនាំគ្នារត់ទៅទិសខាងលិចនោះទៅបើមិនដូច្នោះនោះទេយន្តហោះដែលដើរទម្លាក់ក្របនោះនឹងទម្លាក់មកលើពួកយើងហើយស្របនៅពេលនោះដែរពូសើមពូសៀននិងបាក់ពួកខ្មែរទាំងនោះក៏បាននាំគ្នាដកថយរត់ទៅទិសខាងលិចក្រុមបាក់ពួកកងទ័ពវៀតណាមនៅពេលដែលពួកគេឃើញដូច្នោះដោយសារតែពួកគេបានគិតថាក្រុមបាក់ពួកពូសើមហើយនឹងពូសៀនព្រមទាំងជនជាតិខ្មែរនោះនាំគ្នារត់ទៅទិសខាងលិចវិញដោយសារតែខ្លាចពួកគេហើយក៏បានស្ងាត់ស្នូគ្រាប់បំភ្លើងរបស់ជនជាតិខ្មែរទាំងនោះផងកងទ័ពវៀតណាមទាំងអស់នោះពួកគេក៏នៅតែសម្រុកបាញ់តតាំងទៅលើជនជាតិខ្មែរទាំងអស់នោះវិញដោយសារតែលឺស្នូគ្រាប់កំភ្លើងរបស់កងទ័ពវៀតណាមទាំងអស់នោះហើយធ្វើឲ្យយន្តហោះកងទ័ពវៀតណាមខាងត្បូងដែលកាន់ដោយបាក់ពួកសេរីយន្តហោះដែលទម្លាក់ក្របបែកជាច្រើននោះពួកគេក៏បានទម្លាក់ក្របបែកនៅទីនោះតាមស្នូគ្រាប់កំភ្លើងរបស់កងទ័ពវៀតណាមដែលកំពុងតែបាញ់សម្ដៅទៅលើជនជាតិខ្មែរទាំងអស់នោះទៀតសោតខ្មែរយើងទាំងអស់នោះព្រមទាំងបាក់ពួករបស់ពូសើមហើយនឹងពូសៀនពួកគេគិតតែនាំគ្នាដកថយរត់ទៅទិសខាងលិចដើម្បីពួន
ម្នាក់នៅពេលនោះគឺនៅស្ងៀមស្ងាត់ពួននៅតាមគល់ឈើចំណែកឯទីហ៊ានឬកងទ័ពវៀតណាមគឺពួកគេនៅតែបាញ់រះមកកាន់ខ្មែរនៅឡើយដោយពួកគេក៏មិនបានគិតពិចារណានៃការទម្លាក់គ្រាប់បែករបស់យន្តហោះនៅខាងលើនោះទេដោយពួកគេបានគិតថាខ្មែរយើងចុះចាញ់ពួកគេដូច្នេះហើយធ្វើឲ្យពួកគេនាំគ្នារត់ទៅទិសខាងលិចរឿងដែលរន្ធត់ជាងគេបំផុតនោះគឺយន្តហោះជាច្រើនគ្រាប់កំពុងតែមកទម្លាក់គ្រាប់បែកទៅលើពួកគេកងទ័ពវៀតណាមទាំងអស់នោះគឺពួកគេនៅតែបាញ់តតាំងជាមួយនឹងជនជាតិខ្មែរបណ្ដើហើយនឹងបាញ់តតាំងជាមួយនឹងយន្តហោះដែលហោះនៅខាងលើនោះបណ្ដើនៅខណៈពេលដែលយន្តហោះទម្លាក់គ្រាប់បែកទៅលើកងទ័ពវៀតណាមទាំងអស់នោះគឺពួកគេបានស្លាប់អស់ជាច្រើននាក់ដោយសារតែពួកគេបាននៅផ្ដុំគ្នាខ្លាំងពេកដោយការស្លាប់របស់កងទ័ពវៀតណាមដោយសារតែការទម្លាក់គ្រាប់បែករបស់យន្តហោះនោះគឺពួកគេបានស្លាប់រហូតដល់8-9នាក់ឯណោះអញ្ចឹងហើយដែលធ្វើឲ្យកងទ័ពវៀតណាមគឺពួកគេនាំគ្នារត់ដកថយទៅទិសខាងកើតម្ដងទៀតហើយប្រសិនបើពួកគេប្រើយុទ្ធសាស្ត្រដោយពូសើមហើយនឹងពូសៀនម្លេះប្រហែលជាពួកគេមិនត្រូវស្លាប់ដោយសារតែការទម្លាក់គ្រាប់បែករបស់យន្តហោះនោះទេទៀតសោតដែលហេតុតែពួកគេបាញ់នឹងកំភ្លើងនៅតែតតាំងជាមួយនឹងជួនជាតិខ្មែរនោះនាំឲ្យស្នូក្រកកំភ្លើងដែលកំពុងតែបាញ់នោះហើយធ្វើឲ្យពួកគេងាយស្រួលនឹងកំណត់ចំណាំដើម្បីទម្លាក់គ្រាប់បែកទៅលើពួកគេចំណែកឯក្រុមបពុពុសើមពុសៀននឹងជួនជាតិខ្មែរទាំងនោះដោយសារតែពួកគេស្ងៀមស្ងាត់ឈប់បាញ់ដូច្នេះហើយធ្វើឲ្យពួកគេរួចផុតពីការទម្លាក់គ្រាប់បែករបស់យន្តហោះទាំងនោះម្យ៉ាងខ្មែរយើងទាំងនោះដោយសារតែស្ដាប់ការបង្គាប់ប្រាប់របស់ពុសើមហើយនឹងពុសៀននោះទេទើបធ្វើឲ្យពួកគេរួចផុតពីការទម្លាក់គ្រាប់បែករបស់វៀតណាមខាងត្បូងដោយខណៈពេលនោះដែរយន្តហោះនោះពួកគេនៅតែបាញ់រះទៅលើកងទ័ពវៀតណាមខាងជើងដដែលវៀតណាមខាងជើងក៏បាននាំគ្នារត់ទៅទិសខាងកើតហើយបំបែកគ្នារត់ពួននៅតាមគល់ឈើគ្នាគ្នារបស់ពួកគេទាំងនោះគឺនៅសតកាន់តែតិចទៅគឺជាង10នាក់តែប៉ុណ្ណោះមួយសន្ទុះក្រោយមកដោយសារតែយន្តហោះទាំងនោះលែងលើគ្រាប់កំភ្លើងបាញ់តតាំងគ្នាដោយសារតែពិបាកនឹងរកពួកគេនោះម្យ៉ាងដោយសារតែបាំងនឹងព្រៃក្រាស់ផងពួកគេក៏បាននាំគ្នាហោះចេញពីទីនោះទៅស្របនៅពេលនោះដែរគឺនៅចន្លោះប្រហែលជាម៉ោង4ព្រឹកព្រលឹមបាត់ទៅហើយនៅយេចាំទៅគឺពួកគេមិនបានដេកពួននោះទេដែលហេតុតែបាញ់តតាំងគ្នានោះឯងបន្ទាប់ពីព្រឹកហើយក៏ស្ងាត់ប្រហែលលែងមានបាញ់តតាំងគ្នាចំណែកឯកងទ័ពវៀតណាមដែលរត់ទៅទិសខាងកើតមិនដឹងថាពួកគេទៅដល់ទីណានោះទេស្របនៅពេលនោះពូសើមហើយនឹងបាក់ពួកខ្មែរយើងទាំងនោះក៏បាននាំគ្នាដើរទៅមើលទិសខាងកើតក៏បានឃើញខ្មែរម្នាក់ដេកស្លាប់នៅក្បែរគល់ឈើដោយសារតែត្រូវគ្រាប់កំភ្លើងបាញ់របស់វៀតណាមហើយនៅពេលដែលពួកគេដើរទៅទិសខាងកើតបន្តិចទៀតក៏ស្រាប់តែឃើញកងទ័ពវៀតណាមស្លាប់អណោចអធមឯណោះបន្តិចឯណោះបន្តិចទាំងដែលខ្លួនប្រាណរបស់ពួកគេគឺពោពេញទៅដោយថ្លុកឈាមម្យ៉ាងរន្ធដៅដែលទម្លាក់គ្រាប់បែករបស់យន្តហោះយ៉ាងធំនោះឃើញតែសាច់សាកសពរបស់កងទ័ពវៀតណាមគឺបានបែកខ្ចាត់ខ្ចាយខ្លះក៏ឃើញបាតដៃហើយនឹងម្រាមដៃបន្តិចបន្តួចខ្លះទៀតក៏ឃើញក្បាលមួយចំហៀនដោយមានភ្នែកយ៉ាងលៀនមើលទៅគួរឲ្យខ្លាចពូសើមពូសៀនហើយនឹងបាក់ពួកខ្មែរយើងទាំងនោះក៏មិនបានធ្វើអ្វីនោះទេក្រាន់តែបានយកសាកសពខ្មែរម្នាក់ដែលត្រូវយួនបាញ់នោះយកទៅកប់នៅក្បែរក្បែរនោះវិញបន្ទាប់ពីពួកគេកប់រួចរាល់ហើយនោះបាក់ពួកខ្មែរទាំងអស់នោះក៏បាននាំគ្នាអស់គុណទៅលើពូសើមហើយនឹងពូសៀនបើកុំបានពូសើមហើយនឹងពូសៀនប្រាយុទ្ធសាស្ត្រដើម្បីជួយពួកគេនោះទេច្បាស់ជាពួកគេត្រូវបានបាត់បង់ជីវិតដោយសារតែកងទ័ពវៀតណាមទាំងអស់នោះហើយបន្ទាប់ពីពួកគេកប់សាកសពខ្មែរម្នាក់រួចរាល់នោះដោយសារតែពេលនោះគឺជាពេលព្រឹកព្រលឹមម្យ៉ាងមិនទាន់មានអីហូបចុកផងនោះក្រុមបពុខ្មែរយើងនៅពេលនោះក៏បាននាំគ្នាដើរចូលក្នុងព្រៃដើម្បីរកមើលសត្វយកមកធ្វើជាអាហារពេលព្រឹកអ្នកខ្លះនៅពេលនោះពួកគេក៏បានសួរទៅកាន់ពូសើមពូសៀននិងគ្នាបពុរបស់គាត់ថាហើយក្រុមបពុលោកប្អូនឯងមកពីខាងណាពីខាងណីដែរបានជាមកដល់ទីនេះពួកខ្ញុំគឺជាអ្នករស់នៅក្នុងខេត្តកំពង់ធំឯណោះលោកពូតែក៏ដោយសារតែបញ្ហាសង្គ្រាមនេះហើយទើបធ្វើឲ្យពួកខ្ញុំសម្រេចចិត្តថាលះបង់ដើម្បីជាតិដែលហេតុដូច្នេះហើយទៅពួកខ្ញុំមកដល់ទឹកដីខេត្តក្រចេះគឺដើម្បីតតាំងជាមួយនឹងយួនវិកុងនេះឯងស្របនៅពេលនោះដែរក្រុមបពពួកពូសើមពូសៀនក៏បានបបួលពួកគេចូលក្រុមជាមួយនឹងគាត់គឺដើម្បីប្រយុទ្ធតតាំងនឹងសង្គ្រាមទាំងនោះហើយពួកគេក៏បាននាំគ្នាសម្រេចចិត្តថាចូលដៃជាមួយនឹងបពពួករបស់ពូសើមពូសៀននោះដែរទៅបន្ទាប់ពីពួកគេពិសារសាច់អាហារនៅពេលព្រឹករួចរាល់នោះក៏បាននាំគ្នាធ្វើដំណើរដល់ទៅទិសខាងកើតឈៀងខាងត្បូងធ្វើដំណើរមិនយូរប៉ុន្មានពួកគេក៏បានដើរទៅដល់មាត់ទន្លេនៃខេត្តក្រចេះដោយទន្លេនោះដែរគឺជាទន្លេសេកុងនោះឯងហើយក៏បានឃើញទូកធំធំរបស់កងទ័ពវៀតណាមជាច្រើនគ្រឿងដោយនៅលើទូកនោះដែរគឺពោពេញទៅដោយកងទ័ពទីហ៊ានរបស់វៀតណាមស្របនៅពេលនោះពួកវាក៏បានឃើញក្រុមបពុខ្មែរយើងហើយនឹងពូសើមពូសៀនដូច្នេះហើយធ្វើឲ្យពួកវាបាញ់រះមកលើក្រុមបពុរបស់ពូសើមពូសៀននឹងខ្មែរយើងតែក៏ដោយសារតែក្រុមបពុរបស់ពូសើមពូសៀនដឹងថាតតាំងជាមួយនឹងពួកគេមិនឈ្នះនោះព
ីព្រោះថាក្រុមបពុខ្មែរយើងគឺមានគ្នាតិចអញ្ចឹងហើយដែលធ្វើឲ្យបពុខ្មែរយើងទាំងអស់នោះក៏នាំគ្នាបាញ់រះបានមួយផ្លែតក៏បាននាំគ្នារត់ចូលទៅក្នុងព្រៃអស់កងទ័ពវៀតណាមទាំងអស់នោះដែលហេតុតែឃើញខ្មែរយើងរត់ចូលទៅក្នុងព្រៃដូច្នោះពួកវាក៏បាននាំគ្នាចោតទុកនៅក្បែរច្រាំងបន្ទាប់មកកងទ័ពជាច្រើនអ្នកទាំងនោះក៏បាននាំគ្នាឡើងទៅមាត់ច្រាំងដើម្បីចូលទៅតតាំងជាមួយនឹងបពុខ្មែរយើងចំណែកឯបពុខ្មែរយើងគឺពួកគេបានរត់ចូលទៅក្នុងព្រៃជ្រៅបាត់ទៅហើយអញ្ចឹងហើយដែលធ្វើឲ្យកងទ័ពវៀតណាមគឺមិនដឹងថាពួកគេទៅដល់ទីណានោះទេអញ្ចឹងហើយពួកគេក៏បាននាំគ្នាចុះមកទុកវិញម្យ៉ាងដោយសារតែព្រៃបិទបាំងស្លុបខ្លាំងពេកធ្វើឲ្យពួកគេពិបាកនឹងរកខ្មែរយើងតាមក៏ពិតទៅក្រុមបពុពុសើមពុសៀនដែលពួកគាត់មានគ្នាតិចនោះប្រសិនបើពួកគាត់ប្រាយុទ្ធសាស្ត្រដូចពីមុននៅពេលយប់ប្រហែលជាពួកគេមិនអាចឈ្នះទៅលើក្រុមបពុពុសើមពុសៀននោះបានទេពីព្រោះថាកងទ័ពវៀតណាមទាំងអស់នោះគឺពួកគេចូលចិត្តបាញ់ចូលទៀងវងតែម្ដងដោយពួកគេមិនចេះរៀបចំផែនការនិងចែកក្រុមដូចជាបពុខ្មែរនោះទេត្រឡប់ទៅក្រុមបពុខ្មែរយើងនិងពុសើមពុសៀននោះនៅខណៈពេលដែលពួកគេចូលទៅដល់ក្នុងព្រៃកាន់តែជ្រៅទៅហើយមេក៏ចាប់ផ្ដើមល្ងាចនោះក៏បាននាំគ្នារកកន្លែងសម្រាកនៅក្នុងព្រៃនោះសិនទៅតាមក៏ពិតទៅគឺពួកគេមានគោលបំណងឆ្លងទន្លេតែក៏ដោយសារតែកងទ័ពរបស់វៀតណាមច្រើនខ្លាំងពេកក៏បាននាំគ្នាសម្រុកចូលក្នុងព្រៃវិញទៅនៅពេលនោះដែរមេក៏ចាប់ផ្ដើមងងឹតគឺវានៅចន្លោះប្រហែលជាម៉ោង6ទៅម៉ោង7យប់នៅសុកសុកក៏ស្រាប់តែមានខ្យល់ហើយនឹងរន្ទះបាញ់យ៉ាងខ្លាំងមិនយូរប៉ុន្មានមេក៏ចាប់ផ្ដើមភ្លៀងពួកគេក៏បាននាំគ្នាជ្រកនៅក្រោមដើមឈើយ៉ាងធំមួយទីសោតដើមឈើនោះដែរគឺមានស្លឹកឈើយ៉ាងក្រាស់អញ្ចឹងហើយដែលធ្វើឲ្យកាត់បន្ថយទប់ទឹកភ្លៀងកុំឲ្យសើមដល់ពួកគេនៅក្នុងពេលនោះដែរក៏រន្ទះបាញ់ហើយនឹងខ្យល់កន្ត្រាក់គឺកាន់តែខ្លាំងឡើងបាទទោះបីជាដើមឈើនោះមានស្លឹកឈើក្រាស់យ៉ាងណាក៏ទប់ទល់នឹងទឹកភ្លៀងនោះមិនបាននាំឲ្យពួកគេក៏បានសើមជោកជាំពេញខ្លួនប្រាណហើយពួកគេទាំងអស់គ្នានោះក៏មិនទាន់ហូបអាហារនៅពេលល្ងាចអីនោះដែរដោយសារតែពួកគេរត់គេចពីកងទ័ពរបស់វៀតណាមអញ្ចឹងហើយដែលធ្វើឲ្យពួកគេអត់អាហារមួយល្ងាចនោះទៅមិនយូរប៉ុន្មាន1ម៉ោង2ម៉ោងក្រោយមកមេក៏ចាប់ផ្ដើមឈប់ភ្លៀងតែក៏នៅតែរលំស្រេចស្រេចបន្តិចបន្តួចនោះទេដោយពួកគេក៏បាននាំគ្នាសម្រាកនៅខាងក្រោមដើមឈើនោះខ្លះក៏ដោះឲ្យចេញដោយសារតែវាសើមខ្លាំងពេកចំណែកឯអ្នកខ្លះវិញគឺពួកគេសម្រាមទាំងសម្លៀកបំពាក់ដែលសើមដោយនៅយុគនោះដែរគឺមាន2អ្នកដែរនៅយាមមើលការទទួលខុសត្រូវដោយមើលស្ថានភាពថាខ្លាចកងទ័ពវៀតណាមទាំងអស់នោះពួកវានឹងមកឈ្លានពានពួកគេម្ដងទៀតនៅពេលដែលពួកគេសម្រានរហូតដល់ម៉ោង11យប់នោះគ្នាគ្នារបស់គាត់ដែលកំពុងតែនៅអង្គុយយាមពីអ្នកនោះក៏ស្រាប់តែពួកគេបានឃើញអ្វីមួយកំពុងតែដើរចេញពីក្នុងព្រៃដោយខណៈពេលនោះដែរភ្លៀងនៅរិចរិចគឺមិនទាន់រៀងផងអ្វីដែលអ្នកទាំងពីរយាមឃើញនោះហាក់បីដូចជាមនុស្សបន្តិចដូចជាសត្វបន្តិចដោយកំពុងតែកាន់ស្លឹកឈើទទូលលើក្បាលដើរសំដៅទៅរកពួកគេស្របនៅពេលនោះពួកគេទាំងពីរនោះក៏បានដាស់ហៅឲ្យអ្នកផ្សេងក្រោកមកមើលដោយខ្លាចតែកងទ័ពវៀតណាមពួកវាមកធ្វើបាបពួកគេទាំងអស់គ្នានោះព្រមទាំងពូសើមពូសៀនក៏បានភ្ញាក់មកមើលហើយក៏បានសួរទៅកាន់ពួកគេថាមានរឿងអីកើតឡើងមែនទេពួកគេទាំងពីរនោះក៏បានចង្អុលប្រាប់ថាសម្លឹងមើលទៅមាត់ព្រៃនោះសិនទៅនៅខណៈពេលដែលពួកគេសម្លឹងទៅមាត់ព្រៃក៏ស្រាប់តែឃើញអ្វីកំពុងតែដើរសម្ដៅមករកពួកគេមែនម្នាក់នៅពេលនោះពួកគេក៏បាននាំគ្នាត្រៀមកំភ្លើងលើកបាញ់តែក៏ដោយហេតុតែពូសើមហើយនឹងពូសៀនបានប្រាប់ពួកគេថាចាំមើលបន្តិចថាវាគឺជាអ្វីឲ្យប្រកាសនៅពេលដែលពួកគេនៅចាំមើលដើរជិតម្ដងម្ដងបន្តិចម្ដងបន្តិចក៏ស្រាប់តែពួកគេក៏បានឃើញកាន់តែច្បាស់ហើយអ្វីដែលពួកគេបានឃើញច្បាស់នោះគឺជាសត្វខ្លាឃ្មុំយ៉ាងធំសម្បើមតែរឿងដែលរន្ធត់ហើយនឹងតក់ស្លុតដែលគួរឲ្យខ្លាចជាងគេបំផុតនោះគឺក្បាលខ្លាឃ្មុំនោះគឺជាក្បាលមនុស្សមានមុខយ៉ាងអាក្រក់មើលទៅគួរឲ្យខ្លាចដោយវាដុះចង្កូមយ៉ាងវែងផ្នែកពោះខៀវបើនិយាយចំទៅខ្លាឃ្មុំនោះគឺមិនខុសពីព្រីខ្លាប៉ុន្មាននោះទេហើយមើលទៅទឹកមុខរបស់វាគឺកាចសាហាវព្រៃផ្សែងខ្លាំងមែនតែនក្បាលហើយនឹងមុខមាត់របស់វាគឺដូចជាមនុស្សចំណែកឯខ្លួនប្រាណរបស់វាវិញគឺដូចជាសត្វខ្លាឃ្មុំម្នាក់ដោយសារតែពួកគេមិនដែលឃើញអ្វីដែលចម្លែកដូច្នោះក៏បាននាំគ្នាភ័យខ្លាចខ្លាំងមែនតែននៅពេលដែលបីសាច់ខ្លាឃ្មុំនោះមកដល់គៀកពួកគេហើយក៏ស្រាប់តែវាបានហក់ទៅកន្ទ្រឹបហែកសាច់យ៉ាងព្រៃផ្សែងតែលើប៉ពួកខ្មែរយើងព្រមទាំងពូសើពូសៀនផងដែរនៅពេលដែលឃើញដូច្នោះពួកគេក៏មិនចាំយូរក៏បាននាំគ្នាលើកកំភ្លើងបាញ់រះដោយមិនខ្វល់អំពីសម្លេងកំភ្លើងនោះឮទៅដល់កងទ័ពវៀតណាមនោះឡើយគឺពួកគេបានគិតតែម្យ៉ាងគឺដើម្បីកម្ចាត់បីសាច់ខ្លាឃ្មុំមួយនោះនៅពេលដែលពួកគេបាញ់រះទៅលើបីសាច់ខ្លាឃ្មុំមួយនោះ
វាក៏បានបង្ហាញរទ្ធិអំណាចកាន់តែសាហាវឃោឃៅដោយទឹកមុខរបស់វាគឺបានបង្ហាញចង្កូមហើយនឹងភ្នែកមើលទៅគួរឲ្យខ្លាចនៅពេលដែលពួកគេបាញ់ទៅលើបិសាចខ្លាឃ្មុំនោះរឿងដែលចម្លែកនោះគឺពួកគេបានបាញ់វាត្រូវជាច្រើនគ្រាប់ប៉ុន្តែមិនមុតអ្វីនោះទេហើយរឿងដែលអាណោចអធមខ្លោចចិត្តអាណិតជាងគេបំផុតនោះគឺក្រុមបាក់ពួករបស់ពួកគេម្នាក់ត្រូវបានបិសាចខ្លាឃ្មុំមួយនោះចាប់ហែកសាច់ស៊ីស្រស់ស្រស់នៅមុខគេស្លាប់ភ្លាមភ្លាមតែម្ដងពួកគេនៅពេលនោះគឺកាន់តែភ័យតក់ស្លុតខ្លាំងមែនទែនដោយហេតុតែបាញ់វាមិនមុតមើលទៅវាគឺធម្មតាមិនកើតអ្វីសោះឡើយពូសើមនៅពេលដែលគាត់ឃើញដូច្នោះហើយក៏បានប្រាប់ឲ្យពួកគេរត់ទៅខាងក្រោយគាត់ឬក៏រត់ចេញពីទីនោះទៅទុកឲ្យគាត់ចាប់ការវាម្នាក់ឯងបានហើយពួកគេនៅពេលដែលលឺពូសើមនិយាយដូច្នោះក៏បានធ្វើតាមការប្រាប់របស់ពូសើមនោះទៅម្នាក់ម្នាក់ដែលហេតុតែពួកគេមិនដែលឃើញអ្វីដល់ចម្លែកដូច្នោះក៏បាននាំគ្នារត់ទៅពួននឹងគល់ឈើរៀងរៀងខ្លួនទុកឲ្យពូសើមនៅចាប់ការតែម្នាក់ឯងមិនយូរប៉ុន្មានបីសាច់ខ្លាឃ្មុំនោះក៏បានហក់មកខាំពូសើមធ្វើឲ្យពូសើមនៅពេលនោះគាត់ក៏បានខ្ទាតដោយសារតែវារុញខ្លាំងពេកដោយនៅពេលដែលពូសើមដួលដេកនៅលើដីហើយបិសាចខ្លាឃ្មុំនោះវាក៏បានដៃកន្ទ្រឹបខំលើពូសើមពូសើមនៅពេលនោះគឺគាត់ខំរើបំរាស់ខ្លាំងមែនទែនមើលទៅបិសាចខ្លាឃ្មុំនោះគឺវាខ្លាំងណាស់ធ្លាប់តែមានអ្វីដែលមកប៉ះខ្លួនគាត់តែងតែខ្ទាតហើយប៉ាំងទៅយ៉ាងឆ្ងាយដោយសារតែសាក់យន្តអាគមរបស់គាត់តែក៏ដោយសារតែបិសាចខ្លាឃ្មុំនោះគឺវាមានមហិទ្ធិឫទ្ធិដ៏ខ្លាំងអញ្ចឹងហើយនៅពេលដែលវាប៉ះទៅលើខ្លួនពូសើមគឺវាមិនមានប្រតិកម្មអីកើតឡើងនោះទេនៅក្នុងពេលនោះដែរគឺវាខំខំហែកសាច់ពូសើមតែមើលទៅសាច់របស់ពូសើមគឺស្វិតហើយនឹងតាន់ខ្លាំងមែនទែនដូច្នេះហើយដែលធ្វើឲ្យវាពិបាកខំហែកសាច់ពូសើមស៊ីនៅក្នុងពេលដែលពូសើមត្រូវបានខ្លាឃ្មុំនោះខំគាត់ក៏បានលើកដៃប្រណម្យទាំងគូដើម្បីធ្វើបរិកម្មគាថាចំណែកឯក្រុមរបស់ពូសៀនហើយនឹងបាក់ពួកខ្មែរយើងពួកគេក៏បានគិតថាប្រហែលជាពូសើមត្រូវបីសាច់ខ្លាឃ្មុំនោះខំស៊ីបាត់ទៅហើយពីព្រោះពួកគេបានឃើញថាពូសើមត្រូវដេកដួលនៅលើដីដោយសារតែបីសាច់ខ្លាឃ្មុំនោះគឺវាកន្ទ្រឹបហែកសាច់របស់ពូសើមស៊ីម្យ៉ាងក៏ដោយសារតែពួកគេលែងឃើញពូសើមមានសកម្មភាពអីផងនោះដូច្នេះហើយដែលធ្វើឲ្យពួកគេបានគិតថាពូសើមគាត់ស្លាប់បាត់ទៅហើយស្របពេលដែលពូសើមកំពុងតែសូត្របរិកម្មគាថាឬក៏បាលីគាថានោះរឿងដែលរន្ធត់នោះគឺបីសាច់ខ្លាឃ្មុំមួយនោះក៏បានខ្ទាតប៉ាំងចេញពីខ្លួនគាត់ទៅយ៉ាងឆ្ងាយធ្វើឲ្យពូសៀនហើយនឹងប៉ះពួកខ្មែរយើងគិតថាពូសើមស្លាប់ដោយមិនគិតថាពូសើមនោះគឺខ្លាំងមុនអាគមផ្លឹងងឹតដូច្នោះអញ្ចឹងហើយម្នាក់ម្នាក់ដោយសារតែពួកគេមិនធ្លាប់ឃើញពីមុនមកគឺមិនចង់ជឿថាអាគមអ៊ំអាមនោះពិតជាមានមែនតែក្រុមបាក់ពួកពូសៀនហើយនឹងគ្នាគ្នារបស់គាត់ពីរនាក់ពួកគេបានដឹងជាយូរថាពូសើមខ្លាំងខាងផ្នែកមុនអាគមងងឹតដូច្នោះគឺពួកគេឃើញដូច្នោះគឺវាជារឿងធម្មតានោះទេហើយបើសម្រាប់ដែលអ្នកមិនធ្លាប់ឃើញអ្វីដែលចម្លែកចម្លែកដូច្នោះពួកគេក៏បានគិតថាវាពិតជារឿងដ៏អស្ចារ្យខ្លាំងមែនទែនស្រោពេអាគុំខ្មៅងឹតរបស់ពូសើមដែលធ្វើឲ្យបិសាចខ្លាឃ្មុំនោះប៉ាំងទៅខ្ទាតយ៉ាងឆ្ងាយបិសាចខ្លាឃ្មុំមួយនោះគឺវាខឹងខ្លាំងមែនទែនដោយសារតែវាមិននឹកស្មានថាពូសើមម្នាក់នោះគឺគាត់ខ្លាំងដូច្នោះនៅខណៈពេលនោះដែរវាក៏បានហក់រត់មកខាំពូសើមម្ដងទៀតចំណែកឯពូសើមគឺគាត់គិតតែពីសូត្របលីគាថាកាន់តែខ្លាំងទៅខ្លាំងទៅនៅពេលដែលវារត់មកដល់ខាំទៅលើដៃពូសើមក៏ស្រាប់តែមាត់របស់វាបានឆេះហើយមានអណ្ដាតភ្លើងយ៉ាងខ្លាំងបែនោះធ្វើឲ្យវាបានស្រែកបំពងពងពេញព្រៃតែក៏ដោយសារតែវានៅទៅខឹងពូសើមក៏បានលើកដៃទៅទៀះលើមុខពូសើមដោយក្រចករបស់វាក៏មិនបានមុតអ្វីឡើយទៅលើពូសើមតែដៃរបស់វាបែរទៅជាមានអណ្ដាតភ្លើងឆេះម្ដងទៀតបើនិយាយចំទៅនៅក្នុងពេលដែលពូសើមកំពុងតែសូត្របលីគាថានោះបើខ្លាឃ្មុំមួយនោះប៉ះខ្លួនពូសើមកន្លែងណាឆេះកន្លែងនឹងនៅក្នុងពេលនោះដែលសារតែវាខឹងនឹងពូសើមហើយមិនអស់ចិត្តផងក៏បានដើរទៅឆ្ងាយបន្តិចដើម្បីលោតហក់មកខាំពូសើមម្ដងទៀតហើយពូសើមនៅពេលដែលគាត់ឃើញដូច្នោះក៏បានដកកំបិតអាគមរបស់គាត់ពីចង្កេះខោយកមកសូត្របលីគាថាបន្ថែមទៀតដើម្បីកំចាប់បីសាច់ខ្លាឃ្មុំមួយនោះនៅពេលដែលគាត់កំពុងតែធ្វើបរិកម្មគាថានោះបីសាច់ខ្លាឃ្មុំមួយនោះក៏បានហក់មករកខាំគាត់ម្ដងទៀតតែលើកនេះត្រូវបានពូសើមគាត់យកកំបិតអាគមរបស់គាត់ចាក់ចំពោះបីសាច់ខ្លាឃ្មុំមួយនោះធ្វើឲ្យវាក៏បានដួលនៅលើដីស្រែកទាំងឈឺចុកចាប់ហើយគាត់ក៏បានដកកំបិតអាគមរបស់គាត់ចេញពីពោះបីសាច់ខ្លាឃ្មុំមួយនោះទៅចាក់នៅលើក្បាលរបស់វាម្ដងពីព្រោះថាវិញ្ញាណដែលអាក្រក់នោះគឺវាស្ថិតនៅលើក្បាលនោះឯងនៅក្នុងពេលដែលពូសើមចាក់ទៅលើក្បាលវាគឺវាកាន់តែស្រែកយ៉ាងខ្លាំងនៅពេលនោះក៏ស្រាប់តែមានពន្លឺវិញ្ញាណពណ៌ខៀវចេញពីក្បាលរបស់វាមួយសន្ទុះក្រោយមកបីសាច់ខ្លាឃ្មុំនោះបន្ទាប់ពីស្រែករួចក៏ស្រាប់តែរលាយបាត់ចេញពីទីនោះទៅហើយរឿងរបស់យើងក៏សូមស្លេះតែប៉ុណ្ណេះប្រសិនបើមានពាក្យពេចន៍ខុសនៅចំណុចណាមួយក៏សូមអធិស្ឋានដល់ខ្ញុំបាទផង
đói person ba nè tao khnhi chui chơi đập video robot nhom bán nè tao khnhi còn tao chui chơi subscribe nâng tụ bàn đập video nè phía bên tỏ chỉ trong cõi bị nhom này officer chụp khnhi nè phía bên tỏ xôm ở cún nâng xôm chấm riệp liền.